កំពុងអង្គុយហូបបាយត្រូវមេឈើបាក់ធ្លាក់ត្រូវរងរបួសធ្ងន់ចំនួន2នាក់យ៉ាងហោចណាស់បរិសជាអ្នកចំការចំនួន2នាក់បានរងរបួសធ្ងន់ស្រាលដោយសារតែមេឈើធ្លាក់ត្រូវគ្រាកំពុងអង្គុយហូបបាយជុំគ្នាក្រោមដើមឈើនោះហេតុការណ៍នេះបានកើតឡើងកាលពីរសៀលថ្ងៃទី4ខែសីហាម្សិលមិញនៅចំណុចទីតាំងចំការមួយកន្លែងស្ថិតក្នុងភូមិភ្នំដំបងសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនសាក់សីបាននិយាយថាជនក្នុងគ្រួដែលរងរបួសធ្ងន់ឈ្មោះស្វាយក្រៀមអាយុ46ឆ្នាំចំណែកអ្នករងរបួសស្រាលឈ្មោះចាន់នីអាយុ19ឆ្នាំអ្នកទាំងពីររស់នៅក្នុងភូមិឃុំខាងលើប្រពន្ធថាគណៈដែលអ្នកចំការមានគ្នាប្រមាណ5នាក់កំពុងពាត់វងហូបបាយក្រោមលុបឈើក៏ត្រូវមេឈើធំមួយបាក់ធ្លាក់ចំកណ្ដាលវងម្ដាឲ្យឈ្មោះស្វាយក្រៀមបែកក្បាលផ្នែកខាងក្រោយសន្លប់ស្ដុកស្ដឹងនៅនឹងកន្លែងចំណែកម្នាក់ទៀតរងរបួសដៃជនរងគ្រោះដែលរងរបួសធ្ងន់ភ្លាមៗត្រូវបានគេបញ្ជូនទៅកាន់មន្ទីរពេទ្យបង្អែកនៃខេត្តប៉ៃលិនប៉ុន្តែដោយសារស្ថានភាពធ្ងន់ធ្ងរពេទ្យក៏បានបញ្ជូនបង្ហោះទៅកាន់មន្ទីរពេទ្យឯខេត្តបាត់ដំបងដើម្បីទទួលការព្យាបាល